រដ្ឋបាលចំណេញអាហារនិងឱសថថៃហៅកាត់ថា FDA បានចេញការព្រមានដល់អ្នកចូលចិត្តលាបពណ៌សក់បន្ទាប់ពីរកឃើញថាថ្នាំលាបពណ៌សក់របស់កូរ៉េខាងត្បូងចំនួន3ប្រភេទមានផ្ទុកសារធាតុគីមីបង្កជាជំងឺមហារីកផលិតផលទាំងនោះមានដូចជាថ្នាំលាបសក់ពណ៌ត្នោត Sitbees Water Coloring Medium Brown និង Sitbees Water Coloring Wine Brown ដែលផលិតដោយក្រុមហ៊ុនSoki C&T Co Ltd និងថ្នាំលាបសក់ពណ៌ទាំងដែរមានប្រូហ្វេសិនណលប្លនឌីអានត្រីតមែនខូឡាគ្រីមផលិតដោយក្រុមហ៊ុន JPS Cosmetic Co Ltd យោងតាមរបាយការណ៍របស់FDAការធ្វើតេស្តសម្ងាត់ថ្នាំលាបសក់បានបង្ហាញថាផលិតផលទាំងបីខាងលើមានផ្ទុកសារធាតុអូអាមីណូផេណុលនិងអេមហ្វេនីលីនឌីអាមីនដែលត្រូវបានហាមឃាត់ក្នុងគ្រឿងសម្អាងដោយសារតែភាពគ្រោះថ្នាក់របស់វាដើម្បីការពារអ្នកប្រើប្រាស់ពីការទិញផលិតផលដែលមិនមានលិខិតបញ្ជាក់ FDA ណែនាំថាគ្រឿងសម្អាងទាំងអស់គួរតែមានស្លាកសញ្ញាថៃដែលបង្ហាញព័ត៌មានអំពីក្រុមហ៊ុនផលិតអ្នកនាំចូលគ្រឿងផ្សំការបរិច្ឆេទផុតកំណត់សេចក្តីណែនាំនិងការព្រមានអ្នកលក់រាយក៏គួរតែទិញផលិតផលពីអ្នកលក់ដុំឬអ្នកផលិតដែលមានលិខិតបញ្ជាក់តែប៉ុណ្ណោះផងដែរ